លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic PV បន្ទះពណ៌បៃតង Premium Notebook ពោលមុខចម្រាញ់ពីធម្មជាតិសារធាតុបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dyclin បំបត្តិការជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតសូមអរគាយគ្រប់ជំនួសសួរសម្ដេចត្រង់អាដាមលោកជំទាវអ្នកអង្ញាលោកអង្ញាអស់លោកស្រីមានកញ្ញាជាទីគ្រប់និងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីអាណាចក្រនារីចា៎កម្មវិធីរបស់យើងក៏មានផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍ក្នុងអាទិត្យវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចាំតែកម្មវិធីរបស់យើងគឺតែងតែបង្ហាញនៅអត្ថប្រយោជន៍ជាច្រើនតាក់ទងទៅនឹងសុខភាពក៏ដូចជាចំណេះដឹងទូទៅជាពិសេសសម្រាប់បងប្អូនស្រីមេផ្ទះចាំតែតែងតែនៅផ្ទះគឺអាចទស្សនាបានជាមួយនឹងកម្មវិធីរបស់យើងយល់ដឹងច្រើនផងដែរចាហើយแฟนយើងចាក៏គាត់ទទួលជាមួយបានទទួលបានជាមួយនឹងរង្វាន់ជាច្រើនសន្ធឹកសន្ធោះពីកម្មវិធីរបស់យើងផងដែរចូលសិលានកញ្ញានៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះឈានចិត្តចូលមកដល់ហើយគឺនៅថ្ងៃស្អែកនេះតតែម្ដងសម្រាប់បងប្អូនទៅតាំងជនក៏ដូចជាបងប្អូនទៅជាប្រកខ្មែរទាំងអស់ក៏ប៉ុន្តែបានត្រៀមខ្លួនចាក់ក៏ដូចជារៀបចំផ្ទះសម្បែងឬជាការបោសសម្អាតផ្សេងផ្សេងដើម្បីត្រៀមចូលរួមទទួលទេវតាឆ្នាំថ្មីផងដែរចាតែអ្នកខ្លះគាត់បានរៀបចំផ្ទះមុនមួយអាទិត្យដូចខ្ញុំជាដើមគឺខ្ញុំរៀបផ្ទះមុនមួយអាទិត្យចាអ្នកម៉ែអ្នករៀបទេមិនមែនមកឯងអ្នករៀបទេចាខ្ញុំខ្ញុំសួរលោកចាលោកគ្រូចាអនុញ្ញាតលោកគ្រូស្វាគមន៍ចំពោះទូរទស្សន៍វិជ្ជាចាសបាទខ្ញុំបាទសូមគោរពបងប្អូនជឿជាតិខ្មែរក្នុងទីក្រៅពីអត់ទីគោរពទីសូមគោរពសម្ដេចវិញ្ញាចក្រីហេងសំរិទ្ធនៅលោកជំទាវជាទីគោរពពិសេសសូមគោរពសម្ដេចដេកជូហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតបរិនីហ៊ុនសែនទីគោរពដែលលោកទាំងពីរមានគុណដ៏ធំលើអាយុជីវិតបាទខ្ញុំបានអាចបំភ្លេចលោកទាំងពីរបាននេះនៅក្នុងជាតិនេះតែបើមានជាតិក្រោយក៏សូមជួបសម្ដេចគ្រប់ជាតិចាអរគុណហើយចាស់ថ្ងៃស្អែកចូលឆ្នាំគ្រូធៀមចេញទៅណាដែរថ្ងៃស្អែកចូលឆ្នាំនឹងភារកិច្ចខ្ញុំទៅតែងពីពោនៅបៃលិនអូចាគេលោកគ្រូតាំងពីពោតាំងពីពោពីពោនៅខេត្តបៃលិននៅខេត្តបៃលិនពីពោឲ្យក្រៅពីបាទប្រតិកម្មអីក៏មកដែរលោកគ្រូអ្នកខេត្តបៃលិនណាលោកគ្រូបាទខ្ញុំអ្នកភ្នំពេញពេលការងារខ្ញុំនៅបៃលិនអូចាចាចាចុះមូលដ្ឋានចុះមូលដ្ឋាននៅខេត្តបៃលិនតាំងពីពោពីអ្វីដែរទៅលោកគ្រូបាទប្រដាប់ប្រដាលក់ដូរអីទាំងអស់នៅខែចូលឆ្នាំនឹងមុន3ថ្ងៃគឺលក់ហូតទៅយកពីអីងាប់ហើយពុំរៀបភ្លើងអាយដុនអ៊ីឈិនពុំចាប់ដើមរៀបភ្លើងឲ្យកាយអូកុំឲ្យស្ងួតទឹកស្ងួតអីអញ្ចឹងលោកគ្រូអញ្ជើញទៅជាលក្ខណៈគ្រូសាតែម្ដងចាចាអូទៅអបអចូលឆ្នាំបែបនេះជារបស់យើងចាហើយយ៉ាងដៃខ្ញុំនៅនោះដីថ្ងៃខ្ញុំផ្លែពេញនៅទីអូដល់ថ្ងៃអូលោកគ្រូកម្មវិធីរបស់យើងក៏រៀបនឹងទៅបៃលិនដែរចាចាអញ្ចឹងលោកគ្រូសាលោកអស់ចាអញ្ចឹងលោកគ្រូត្រៀមថ្ងៃរបស់លោកគ្រូលោកអស់អូចាហើយលោកគ្រូដូរទីតាំងវិញចាដូរទីតាំងវិញចាលោកគ្រូញ៉ាំមកនេះខ្ញុំតែកេះតែលោកគ្រូតាមធម្មតាអ្នកចការនៅបៃលិនមិនមែនមានតែថ្ងៃមានអីទៀតទេលោកគ្រូអូចាមានស្វាយផងអីផងស្វាយអូនៅស្វាយទៀតចាធម្មតាអរគុណលោកគ្រូឥឡូវនេះអាយើងនៅមានប្រិមត្តដែលគាត់កំពុងតរងចាំការទស្សនាលោកគ្រូបន្តទៀតផងដែរសម្រាប់ថ្ងៃថ្មីនេះណាចាអញ្ចឹងចង់ដឹងថាតើគាត់ចង់ដឹងអំពីខែឆ្នាំអីចាឬក៏រឿងរ៉ាវអីអញ្ចឹងទៅជួបជាមួយនឹងគាត់តែម្ដងចាសូមជើញជំរាបសួរខ្ញុំឈ្មោះណារ័ត្នអាយុឆ្នាំនេះអាយុ20ឆ្នាំហើយខ្ញុំកើតនៅថ្ងៃទី5ខែ1 1998តើខ្ញុំគួររៀបការនៅអាយុប៉ុន្មានទៅល្អចាខ្លីខ្លីខ្ញុំអត់ទេគួររៀបការនៅអាយុ98លោកគ្រូចាឆ្នាំកុលវាឆ្នាំកុលចាឆ្នាំកុលបាទឆ្នាំកុល98ចាអញ្ចឹងខ្ញុំឆ្លើយតបទៅជាមួយប្រុសវិញអំពីក្មួយដែលកើតនៅក្នុងឆ្នាំកុលហើយក្មួយចង់សួរថាតើគូប្រេងខ្ញុំយ៉ាងម៉េចតែត្រូវយកបាននោះបាទសូមឆ្លើយជូនដោយជូននៅក្មួយប្រុសបានស្ដាប់អស់បាទរៀងឆ្នាំជូតឆ្នាំជូតគឺធាតុទឹក
ឆ្នាំកុលឆ្នាំកុលឆ្នាំកុលសំទុះឆ្នាំកុលគឺធាតុទឹកពួងមនុស្សស្រីសម្បត្តិមន្ត្រីនៃមហាស្ដេចចិត្តឆ្នាំកោជាសេនារបស់ស្ដេចព្រះវេទន្តរចឹងក្មួយគូដែលក្មួយត្រូវយកឬជាគូអនាគតត្រូវយកក្មួយធ្លាប់មានគូស្នេហាហើយមុននឹងសួរលោកគ្រូក្មួយធ្លាប់មានប៉ុន្តែមានស្នេហារបស់ក្មួយអត់ជាប់ទឹកទេទេព្រោះក្មួយនិយាយបានច្បាស់ចា៎បាននិយាយបានច្បាស់បើច្រឡាញ់ស្រីកឲ្យតែនាងទុំធ្វើអីតោះចិត្តតិចក្មួយដកខ្លួនថយទៀតមកឲ្យនាងជុកឈាមព្រាមតែម្ដងចិត្តបាត់ឬក៏ចិត្តបាត់ចិត្តបាត់ចិត្តបាត់ហើយចិត្តឆាប់ជាស្រាបើច្រឡាញ់ឈ្មោះខោចាប់មើលថាអញអត់ឲ្យយយអត់ដែរដកចិត្តព្រាមផ្លឹបចាចឹងក្មួយចំបានជាគូនៃអនាគតឬជីវិតរបស់ក្មួយពិតប្រាកដគឺក្មួយមានគូ3បាទគូនឹង3ទី1ឆ្នាំកុលគឺឆ្នាំជុះចាជាមួយជុះកុលជាមួយជុះចឹងគឺជាសម្បត្តិនិមឺននិមឺនបាទនឹងប្រកបកិច្ចការអ្វីបានជោគជ័យនិងជំនាញចំណូលចូលប្រពន្ធបានល្អហើយទី3ទី3គឺឆ្នាំកុលនិងឆ្នាំឆ្លូវគេនៅលើសម្បត្តិច្បាស់មានគាត់គេស្នាញ់នេះទេបន្តិចពេលមានចាតែគូនឹង2អត់ក្រដល់ទី3គឺឆ្នាំកុលនិងឆ្នាំរោងសម្បត្តិនៃទុនចឹង3គូនេះគួយយកបានតែបន្ទាប់មកគឺកុលនិងវកសម្បត្តិអ្នកគេចឹងនិងកុលកាសម្បត្តិគេចឹងតែគួយចាំទុកណាគូរបស់គួយបើគួយស្រឡាញ់ទៅលើនារីណាម្នាក់សូមគួយមេត្តាកុំឲ្យនារីខកចិត្តឲ្យគេមានទឹកចិត្តក្នុងរឿងការស្នេហ៍ទំនាក់ទំនងស្នេហាកុំស្រឡាញ់បាន2-3ខែឬកន្លះឆ្នាំបោះគ្នាចោលឆ្នាំតែគួយចង់បានឆ្នាំជូតកុលជូតសម្បត្តិមើលតែសម្បត្តិនិមឺនបើអាចារ្យដេញពលិមិនចំនិមឺននិមឺននឹងទៅជាក្រក៏មានអាស្រ័យទៅលើពលិម៉ោងការទៅយ៉ាងម៉េចបាទមួយទៀតពលិមួយទៀតបាទហើយមួយទៀតយើងក៏ដេញពលិខុសដូចថាឥឡូវចាំពីណាការក្នុងខ្នើតជូតដៃនឹងកុលនឹងជូតការខ្នើតចាត្រាប់ដល់ហើយទៅការរួចវិញអូអត់មានអីស៊ីឡើយចឹងហេតុការនេះខ្ញុំបញ្ជាក់ជូនម្ដងមួយប្រុសហើយដូចមួយប្រុសឆ្នាំកុលនៃរំទិលចាឬសងស្រីថាម្ដងជួយមកផ្ទះខ្ញុំចាចាខ្ញុំមើលម្នាក់40ទៅ50នាទីចាចិត្តកលាជាងកលាចិត្ត1ម៉ោងចាម៉ោងព្រោះមើលឆាកជីវិតតាំងពីកើតចានៅវ័យក្មេងមិនតាំងពីជំទង់តាំងពីចូលសិក្សារៀនសូត្រដល់អាយុប្រហែលចុះចាតាំងពីពេញកំងងើបឈរមកគេចូលបាក់ចង់បានស្រឡាញ់មិនអូហើយជួបគូជួបដែរខែណាថ្ងៃណាចាំទាំងអស់បាទដល់ថ្ងៃយកទៀតចាហើយការពេលណាចាចូលដំណេកម៉ោងណាយកកូនឆ្នាំអីខ្លះចាចំណុចទីហ្នឹងល្អលោកគ្រូខ្ញុំចូលចិត្តហើយពលិការបញ្ជាក់យ៉ាងខ្លីពលិការបញ្ជាក់យ៉ាងខ្លីតែពលិការតាំងថ្ងៃចូលចាគាត់ដល់ថ្ងៃការគឺទៀនមកគូដល់នៅលើផ្ទិលហ្នឹងហើយគេឲ្យពលិទៀនពលិបាទទៀនពលិហ្នឹងហើយដែលដល់លើផ្ទិលអញ្ចឹងសូមប្រាប់លោកអាចារ្យនិងបងប្អូនថាហាមអត់ឲ្យយកទុកទាំងនៅពេលស្មោលជាប់ខ្លួនស្មោលជាប់ខ្លួនមកនៅពេលថ្ងៃគេឲ្យទៅថ្ងៃពេលថ្ងៃបាទរស់ស៊ីទៅវាអត់ឡើយចាបាទអញ្ចឹងយើងទៅវិញម្ដងដល់មិនដប់ឲ្យចប់ទៅលេងម៉ោង2 10ជាងទៅឡើយទៅឡើយចប់ហើយអត់កើតទេខ្ញុំអូបន្លាយបាទអញ្ចឹងខ្ញុំចាំផ្ញើជាមួយប្រុសតែប៉ុណ្្នឹងអរគុណច្រើនចាជាចុងក្រោយលោកគ្រូមានអីប្រាំផ្ញើជូនដល់បងប្អូនទៅផ្ទះចិនដែរលោកបាទខ្ញុំបាទសូមដាំផ្ញើជូនបងប្អូនជួយរួមជាតិខ្មែរក្រៅទីក្នុងទីអស់គឺបងប្អូនបើมันអស់ចិត្តក្នុងការទុតិយតាមវិជ្ជានឹងទូលទូលរបស់ជនពលខេមរៈភូមិន្ទនៃ5នោះគឺសូមសម្ដែងបងប្អូនមកមើលដល់ផ្ទះជាបាទគេបងប្អូនតាក់ទងនៅលេខទូរស័ព្ទដែលមាននៅខ្ចក់ទូលទូលរួចស្រេចគឺ012 512 234និង012 922 857ហើយតែម្បាត់នៅផ្លូវ271ចូលពីស្ថានីយ៍ចមុកជូកបាកណោប្រហែល150ម៉ែត្រដល់ផ្ទះខ្ញុំមានរូបគោរូបសេះនៃរឿងកំពផ្ទះហើយគ្រូនេះខ្ញុំធ្វើតាំងពីឆ្នាំ1960អូមិនមែនទេឥឡូវពីសង្គមគឺឈ្មោះគ្រូក្មេងតិចតិចចាហើយបងសមុទ្រក៏តែងបទចម្រៀងមួយនៅពេលដែលកាត់ឆ្នាំនោះនៅក្នុងឆ្នាំ70ក៏តែងបទចម្រៀងចំណងជើងគ្រូក្មេងឆ្នាំដីចាបាទនៅពេលខ្ញុំគ្រូក្មេងនោះពីសង្គមបាទមានមានគ្រូកាត់ពីឆ្នាំ79នេះចាបាទខ្ញុំចាប់មើលពីអាយុ16ឆ្នាំ
ចាប់ធ្វើគ្រូចាចាត្រូវហើយហើយខ្ញុំនៅក្នុងវាំងអាយុ20គាត់ចាបាទនៅក្នុងវាំងដល់ខ្ញុំចេញមកធ្វើគ្រូនេះគឺខ្ញុំស៊ីប្រាក់ខែស្ដាច់កូនណាជាម្ចាស់វិញកោតតំដាច់ស៊ីនោះចាហើយលោកធ្វើផ្ទះខ្ញុំនៅបូកូឥឡូវផ្ទះនឹងកាយគេលក់ឡានឥឡូវគេបាយចោលអស់អ្នកជាលោកគ្រូខ្ញុំចាចាអរគុណសម្រាប់បងប្អូនជួយមែនតើចាអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងជនហើយបងប្អូនដែលត្រូវការជំនួយការទូតទាយពាក់ព័ន្ធទៅនឹងខែឆ្នាំពាក់ព័ន្ធទៅនឹងការរៀបអាពាហ៍ពិពាហ៍ឬក៏មានបំណងចង់ថាបើកមុខរបរថ្មីអីផ្សេងផ្សេងកុំភ្លេចជាមួយនឹងលោកគ្រូខ្មែរហើយលោកគ្រូកញ្ចក់តឹបទៅតាមអាសយដ្ឋានក៏ដូចជាលេខទូរស័ព្ទដូចដែលបានជំរាបជូនអរគុណជូនពរលោកអ្នកសំណាងអស់ក្នុងពេលនេះខណៈនេះសូមពេលវេលាសម្រាប់បន្តិចសិនទេវីពិសេស